ញាតិគរុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីចំងល់អ្នកគមត្រួតទំអ្នកទំនងប្រៀបស្វ័តនិងឆាយវរយុទ្ធក្រៅលេខមុងរួមគ្នាក្នុងបនសបជីដូនពេលនេះត្រូវបានបញ្ហាញចាថាតើពួកគាត់ទាំងពីរអ្នកត្រូវជាអ្វីនឹងគ្នានោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាតារាជំន ्रिय លោកប្រៀបស្វ័តហៅស្នាយនិងលោកឆាយច័ន្ទឈុំហៅឆាយប្រយុទ្ធ ពួកគាត់ទាំងពីរអ្នកត្រូវជាបងប្អូនសាច់ថ្លៃគ្នាព្រ ূহ វិរៈយុទ្ធជាជីដូនមួយរបស់ប្រពន្ធប្រៀបសវណ្ណអ្នកនាងលងស្រីមុំពួកគាត់បានលេចមុខកាន់ຕົកព្រមគ្នាក្នុងពិធីបនសំយាយខ្មែករបស់លោកប្រៀបសវណ្ណនិងត្រូវជាយាយបង្កើតរបស់លោកឆែវិរៈយុទ្ធគឺលោកយាយវ៉ាបុផាដែលបានទទួលមរណភាពក្នុងអាយុ105ឆ្នាំកាលពីថ្ងៃទី5ខែឧសភាកន្លងទៅ បាទបីនៅលើគណនី Facebook ផ្លូវការរបស់លោកព្រាបស្វ័តមិនមែនការបញ្ជាក់ប៉ុន្តែនៅលើទំព័រ Facebook របស់កូនប្រុសច្បងរបស់លោកព្រាបស្វ័តគឺសវត្តមនិវ័នបានបង្ហោះរូបភាពគោរពវិញ្ញាណលោកខណ្ឌជីដូនដោយក្ដីរន្ធត់បំផុតជាមួយគ្នានេះលោកឆែររយតដែលកំពុងជោគជ័យនៅលើវិធ័យសិល្បៈនិងគ្រូសាសាផងក៏បានបង្ហាញឲ្យដឹងពីមរណភាពຕົកនេះថា លោកយេបង្កើតរបស់ខ្ញុំបានអបាសេកាវាបុផាបានទទួលអនិច្ចកម្មនៅក្នុងជំនមៃយុ105ឆ្នាំថ្ងៃអង្គារ15កើតខែពិសាឆ្នាំជូតតោស័កពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី5ខែឧសភាឆ្នាំ2020វេលាម៉ោង4:42នាទីរសៀល សពអបាសិកាវាបុផាបានដំកល់នៅកិច្ចដ្ឋានអពុកម្ដាយរបស់ខ្ញុំនៅស្រុកគំណើតភូមិពោសាលា២ខុំប្រែកក្របបៅស្រុកកងមាសខេត្តកំពង់ចាមអាស្រ័យហេតុនេះដោយរីបរອບខាងលើសូមជម្រាបជូនបងប្អូនចិត្តឆ្ងាយនឹងមិត្តភ័ក្ដិមេតាអាសិស្រ័យជ្រាបជាដំណឹងគ្រប់គ្នាភូមិអកុនក្រៅពីឃើញវត្តមានក្រុមគ្រួសារតារាជម្រៀងទាំងពីរជួបតុងធំរួមគ្នាបែបនេះ ពិសេសលើទំព័រ Facebook ផ្លូវការរបស់លោកឆៃវរយុទ្ធបងអស់រួមលោកប្រិយស្ម័ត្រក្នុងពិធីបុណ្យទីត្នោះមហាជនក៏មានចម្ងល់ថាតើអ្នកទាំងពីរត្រូវជាអ្វីនឹងគ្នាទន្ទឹមនឹងចម្ងល់តាមរយៈការ comment ជាហូរហែផងនោះម្ចាស់គណនីដែលមានឈ្មោះថាបងដាទំនងជាសាច់ញាតិនឹងស្꽺គ្រូសាដារាចម្រៀងទាំងពីរខាងលើបានបញ្ជាក់ថា ប្រពន្ធបងព្រាបស្វ័តត្រូវជាបងប្អូនជីដូនមួយជាមួយនឹងលោកយុនចាពេលនេះចងល់ត្រូវបានបาะស្រាយគឺលោកឆៅរយុទ្ធត្រូវជាប្អូនថ្លៃជីដូនមួយរបស់លោកព្រាបស្វ័តហេតុនេះហើយបានជាពួកគាត់កាន់តុករួមគ្នាបែបនេះដំបូងឡើយប្រិយមិត្តជាច្រើនបានគិតថាលោកយាយលោកព្រាបស្វ័តផ្សេងចំណែកឯពិធីបុណ្យសពរបស់លោកយាយលោកឆៅរយុទ្ធផ្សេង ប៉ុន្តែបន្តពីលោកឆែវរាជយោទបានបង្ហោះរូបភាពមួយសัญลักษณ์ដែលលោកថតជាមួយលោកព្រាបសវັດនោះបានបញ្ជាក់ថាពួកគាត់គឺពិតជានៅក្នុងពិធីបន្ទ ައި មួយហើយចម្ងល់ក៏ត្រូវបានបកស្រាយផងដែរចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា